បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា Channel Server បាទបងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទគឺព័ត៌មាននេះដកស្រង់ចេញពី website DNT News ផងដែរបាទកុំឲ្យខាតពេលយូរយើងចូលទៅតាមដាននៅអត្ថបទយើងទាំងអស់គ្នាបាទមនុស្សរាប់រយនាក់បានធ្វើការភៀសខ្លួនពីពន្ធនាគារគណៈមានការវាយប្រហារគ្នានៅក្នុងទីក្រុង Tripoli បាទអ្នកទោសប្រហែលជា400នាក់បានរត់គេចខ្លួនចេញពីពន្ធនាគារដែលពួកគេត្រូវបានឃុំខ្លួនស្ថិតនៅជិតរាជធានី Tripoli ប្រទេសលីប៊ីខណៈដែលមានការវាយប្រហារប្រយុទ្ធគ្នារវាងកងកម្លាំងរដ្ឋាភិបាលនិងក្រុមប្រដាប់អាវុធផងនេះបើតាមសម្ដីមន្ត្រីប៉ូលីសដែលបាននិយាយប៉ូលីសនៅក្នុងស្រុកបាននិយាយថាអ្នកទោសត្រូវបានបើកច្រកឲ្យចេញពីពន្ធនាគារដើម្បីចាក់ចេញពីពន្ធនាគារ Enzera ប៉ូលីសបាននិយាយថាមូលហេតុដែលមានការបើកច្រកពន្ធនាគារឲ្យពួកគេចេញនេះគឺដោយសារតែឆ្មាំពន្ធនាគារមិនអាចទប់ទល់នឹងការធ្វើកោតកម្មនៅទីនោះបានទៀតទេការប៉ះទង្គិចរវាងក្រុមអន្តរកម្មបានធ្វើឲ្យរដ្ឋាភិបាលដែលទទួលបានការគាំទ្រពីសំណាក់អន្តរជាតិបានប្រកាសដាក់តំបន់នេះនៅក្នុងភាពប្រកាសអាសន្នហេតុការណ៍នៃកោតកម្មពន្ធនាគារនេះគឺបានកើតឡើងកាលពីថ្ងៃអាទិត្យខណៈពេលដែលមានការវាយប្រហារគ្នានៅជុំវិញពន្ធនាគារដែលផ្ទុកទៅដោយអ្នកទោសបុរសផងដែរអ្នកទោសដែលបានរត់ចេញទាំងនោះបានភាកច្រើនសុទ្ធតែជាអ្នកគាំទ្ររបស់អតីតរដ្ឋាភិបាលលីប៊ីរបស់លោកការ៉ាហ្វីដែលបានស្លាប់ប្រជាជនក្នុងពេលដែលការបោះបះបោនៅក្នុងឆ្នាំ2011ក្រសួងសុខាភិបាលលីប៊ីបាននិយាយថាមនុស្ស47នាក់បានស្លាប់នៅក្នុងការប៉ះទង្គិចរវាងក្រុមបះបោដែលនៅក្នុងចំណោមនោះក៏មានជនស៊ីវិលមួយចំនួនក៏បានស្លាប់ផងដែរអំពើហិង្សាបានផ្ទុះឡើងកាលពីសប្តាហ៍មុននៅពេលដែលក្រុមសកម្មប្រយុទ្ធបានធ្វើដំណើរចេញពីទីក្រុងមួយឆ្ពោះទៅភាគខាងត្បូងនៃរាជធានី Tripoli នឹងបានវាយប្រហារទៅលើតំបន់ភៀកខាងត្បូងការវាយប្រហារនេះបានញ៉ាំងឲ្យមានការប្រយុទ្ធជាមួយនឹងក្រុមបះបោក្នុងស្រុកដែលគ្រប់គ្រងដោយរដ្ឋាភិបាលលីប៊ីដែលបានទទួលការគ្រប់គ្រងពីសំណាក់អន្តរជាតិឬហៅថារដ្ឋាភិបាលនៃកិច្ចប្រឹងប្រែងថ្នាក់ជាតិ GNA ជាមួយគ្នានេះដែរអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអែនតូនីហ្គិនស្ទរីបានអំពាវនាវឲ្យគ្រប់ភាគីពាក់ព័ន្ធក្នុងចំនួននេះទាំងអស់បានបញ្ឈប់នៅការវាយប្រហារនេះបាទចំពោះអត្ថបទនេះ Channel Savot ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណសម្រាប់ការតាមដានទាំងអស់គ្នាផងដែរបាទសូមជួយ Subscribe Like ហើយនិង Comment ម្នាក់មួយផងដើម្បីឲ្យ Channel Savot ទទួលបាននៃការគ្រប់គ្រងពីតំណាក់ប្រជាជនខ្មែរយើងទាំងអស់គ្នាកាន់តែច្រើនផងដែរបាទសូមអរគុណសូមជម្រាបលា